សួស្តីបងប្អូនទាំងគ្នាបាទស្វាគមន៍មកកានរបៀបចំសត្វព្រៃថ្ងៃនេះផងដែរថ្ងៃនេះក្រោយផុសវីដេអូយូរបន្តិចហើយបងប្អូនទាំងគ្នាដោយសារតែសវល់ឲ្យបានផុសអញ្ចឹងណានឹងហើយហិចមន់ព្រៃនេះផងដែរថ្ងៃនេះគឺយកទៅផ្ទះពេលល្ងាចយកទៅក្រុងជាលមកយប់ហើយព្រលឹមឡើងយកព្រៀបយកឲ្យទៅផ្ទះព្រោះបើអត់យកទៅទេវាអត់មានត្រង់ចាប់ដាក់ព្រៀបអញ្ចឹងហើយយកមន់នេះទៅពេលល្ងាចទៅដល់ផ្ទះក្រុងវាមកយប់លំឡើងចាំគិតទៀតព្រោះលំឡើងខ្ញុំទៅផ្ទះដែរហើយអានេះមន់ព្រៃហើយពងបាន3ទៀតហើយតែឥឡូវឃើញបែកអស់មួយបាត់ហើយអត់ដឹងថាម៉េចទេឥឡូវទាន់ដាក់ចំណៃស៊ីទេហើយខ្ញុំទៅមកដល់មកទទួលនឹងដែរបើថាតែខ្ញុំឡើយរវល់អីចឹងណាបងប្អូនហើយចាំមើលថាម៉េចមកចាំមើលខ្ញុំថតឲ្យបងប្អូនមើលទៀតហើយឥឡូវនេះគ្រាន់តែឈិតបានទៅផ្ទះហើយទៅស្អែកពេលព្រឹកព្រោះថាទៅថ្ងៃហ្នឹងទៅល្ងាចក៏មិនថាខ្ជិលចាំទៅស្អែកពេលព្រឹកហ្មងបងប្អូនអើយមើលឈ្មោះនេះបងប្អូនអាឈ្មោះឥឡូវសាងមែនទេនេះបើពេលខ្ញុំដាក់ចំណីដាក់ឲ្យស៊ីខ្ញុំនៅឈរចិត្តហ្នឹងវាមិនស៊ីធម្មតាវាលែងផ្អើលែងអីហិចវាថាមិនផ្អើលនៅតែផ្អើលឯងក៏មិនដែរវាផ្អើលចិត្តតែផ្អើលឯងក៏មិនដែរតែយូរទៅវាកុំអសាយបងប្អូនអើយយូរទៅវាកុំអសាយនេះយ៉ាងតិចនឹង2 3ឆ្នាំអាចប្រឡែងបានអាចទៅបានមានប្រៃសតអនុគេនឹងផ្អើលមិនទៅងើបមិនមិននឹងឆ្លាតអរុញទឹកបាក់ឆ្លាតបាក់ឆ្លាតមិនឆ្លាតទៅលើអូប៉ាច់វាឆ្លាតពេលនេះចិត្តញោមចឹងគឺអត់មានអីថតទេបងប្អូនហើយមកថតតែប្រប៉ុណ្ណឹងឲ្យបងប្អូនមើលថាខ្ញុំទៅផ្ទះងេកទៅផ្ទះយកមន់ទៅងេកហ្នឹងហើយទៅផ្ទះស្អែកពេលព្រឹកដែរអញ្ចឹងណាពួកខ្ញុំឈប់ចាំបងប្អូនអើយឈប់ចាំហើយហើយខ្ញុំចុយអីទៅផ្ទះអត់ខ្លាយនៅតែមន់ហើយនឹងតែព្រៀបតែប៉ុណ្ណឹងទេព្រៀបហ្នឹងគេថាគេអត់យកទេគេថាឲ្យខ្ញុំចាប់យកទៅផ្ទះវិញហ្នឹងក៏ឥឡូវខ្ញុំនឹងចាប់យកទៅផ្ទះវិញហ្នឹងហើយអញ្ចឹងអត់អីទេហើយថ្ងៃហ្នឹងអត់បានផុសវីដេអូទេប្រហែលជាបងប្អូនខ្លះគាត់ចាំមើលអត់ឃើញផុសវីដេអូអញ្ចឹងរាល់ដងវីដេអូរបស់ខ្ញុំផ្សល់មកកាណូបងប្អូនគាត់ថាវីដេអូត្រូវផុសហើយ10 20វីដេអូនៅក្នុង YouTube ត្រៀមតែចាញ់ទេក៏តែមួយរយៈពេលនេះអត់ធ្វើបានថតអត់ធ្វើបានអីចឹងទៅគាត់ធ្វើមានវីដេអូផុសដែរគឺថតមួយថ្ងៃផុសមួយថ្ងៃមិនដូចតាមមុននេះថតមួយថ្ងៃផុស2 3ថ្ងៃដោយសារតែវីដេអូវាច្រើនច្រើនអីចឹងណាហ្នឹងហើយចឹងវីដេអូហ្នឹងមានតែប៉ុណ្ណឹងមកនិយាយប្រាប់មួយដល់អ្នកគ្នាថាល្ងាចយកមកទៅផ្ទះស្អែកពេលព្រឹកយកព្រៀបទៅផ្ទះម្ដងហ្នឹងហើយជាមួយតែទៅដល់ផ្ទះជាមួយវាអួតជាមួយអាពួកនៅផ្ទះព្រោះនៅទៀតបាននេះនៅទៀតឃើញឈ្មោះចម្លែកអីអូគៀងសាក់គៀងត្រង់ហ្នឹងណាមួយមានមេមានអីចេះហងដឹងតាជុលគ្នាហ្មងជាមើស្អែកចឹងវីដេអូហ្នឹងមានប្រប៉ុណ្ណឹងហើយចាំជួបគ្នាពីថ្ងៃទៀតស្អែកខាន់ស្អែកគឺមានវីដេអូច្រើនហ្នឹងហើយបាយជួបគ្នាវីដេអូក្រោយជម្រាបលា